ភាគីក្រុមហ៊ុនចិនខ្សែធនមួយនៅខេត្តព្រះវិហាររងការចោទថាត្រឹម2សប្តាហ៍បានលួចច្រូតស្រូវជនជាតិដើមភាគតិចគួយអស់ចិត្ត10ហិកតាលើដីពួកគេធ្លាប់អាស្រ័យផលដែលមានការបើកដៃពីអាជ្ញាធរពាក់ព័ន្ធនៅតំបន់នោះដែលការនេះពួកគេព្រួយបារម្ភពីវិបត្តិគ្រួសារពួកគេធ្ងន់ធ្ងរជនជាតិដើមភាគតិចគួយលោកសឿនស៊ីថានិយាយប្រាប់វាឌីនៅថ្ងៃនេះថាកាលពីយប់ថ្ងៃទី13វិច្ឆិកានេះតំណាងក្រុមហ៊ុនចិនលោកឈៀងគង់នៅនឹងប៉ាក់ពួរបានលួចច្រូតស្រូវពួកគេអស់ចិត្ត6ហិកតាបន្ថែមទៀតស្ថិតនៅស្រុកជ័យសែនខេត្តព្រះវិហារលោកបន្តថាសកម្មភាពលួចច្រូតស្រូវរបស់សហគមន៍នេះធ្លាប់បានកើតឡើងម្ដងរួចហើយកាលពីថ្ងៃទី29ខែតុលាពលគឺកន្លះខែមុននេះដែលប៉ាក់ពួររបស់លោកឈៀងគង់នៅបានលួចច្រូតអស់ចិត្ត2ហិកតាកន្លះមិនមានវិធានការទប់ស្កាត់ពីអាជ្ញាធរពាក់ព័ន្ធនៅតំបន់នោះទេមិនតែប៉ុណ្ណោះអាជ្ញាធរពាក់ព័ន្ធបែរជាបង្ខំពួកគេឲ្យចុះកិច្ចសន្យាលើដីធ្លាប់អាស្រ័យផលចែកផលស្រូវ 50% ទៅឲ្យភាគីលោកឈៀងគង់នៅដែលអះអាងថាជាតំណាងឲ្យភាគីក្រុមហ៊ុនចិនខ្សែធនទៅវិញសម្រាប់លោកស៊ីថាចាត់ទុកករណីនេះថាជាការគំរាមកំហែងធ្វើទុកបុកម្នេញនិងរំលោភបំពានសិទ្ធិជនជាតិដើមភាគតិចដែលរស់នៅពឹងអាស្រ័យផលស្រែចម្ការសម្រាប់បង្កបង្កើនផលដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារជាងកងនៅនោះគាត់ធ្វើសកម្មភាពតាមទង្វើចិត្តហាក់បីដូចជាគ្មានច្បាប់ណាមួយដែលចាត់ការទៅលើជាងកងនៅនោះណាបងចុះវាជាអំពើមួយដែលអយុត្តិធម៌មែនទែនសម្រាប់ពួកយើងខ្ញុំទាំងអស់គ្នាជាជនជាតិដើមភាគតិចគឺដូចជាមានការរើសអើងនិងមើលងាយយ៉ាងជាខ្លាំងបងសម្រាប់ខ្ញុំគិតថាលោកឈៀងគង់នៅគាត់នៅតែបន្តបែបនេះមានន័យថាគឺកាន់តែមានការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរពីព្រោះគាត់កាន់តែមានអំពើឆរកម្មធ្វើសកម្មភាពរាល់ដងហើយអាជ្ញាធរមិនមានការអើពើសម្រាប់ចុះមកដោះស្រាយដល់ជូនដល់ប្រជាពលរដ្ឋដែលរងទុក្ខលំបាកធ្វើឲ្យពួកគាត់នេះដេកយាមរហូតរយៈពេលអស់ជិត1ខែជាងហើយនៅតែមិនមានដំណោះស្រាយណាមួយដែលសមរម្យសម្រាប់ឲ្យពួកគាត់បានសុខស្រួលចុះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកស៊ុនសូរ៉ាដានិយាយថាករណីតំណាងក្រុមហ៊ុនចិនបន្តលួចច្រូតស្រូវពលរដ្ឋនេះឆ្លុះបញ្ចាំងថាអាជ្ញាធរអសមត្ថភាពទប់ស្កាត់បទល្មើសចោរកម្មក្នុងស្រុកខណៈពលរដ្ឋបានបង្ហាញភស្តុតាងច្បាស់ៗដោយករណីកាលឡើងនៅស្រុកឆែបខេត្តព្រះវិហារនេះលោកហាក់ស្ដីបន្ទោថាមន្ត្រីរាជការទទួលប្រាក់បៀវត្សពីរាជបែរជាគប់កាត់គ្នាបណ្ដាត់បណ្ដោយឲ្យជនល្មើសលួចច្រូតស្រូវពលរដ្ឋអស់ជាច្រើនហិកតាតាមទំនឹងចិត្តបែរជានៅស្ងៀមមិនដោះស្រាយទៅវិញគឺជាការបំពេញគេហៅថាធ្វើឡើងដោយការបំពេញណាអាងអំណាចទឹកលុយនិងអាងអំណាចបនស័កដោយមានក្នុងមួយឯកជាអាជ្ញាធរមូលដ្ឋានហើយការធ្វើបែបនេះវាគឺជាអំពើមួយដែលខ្ញុំគិតថាជាអំពើត្រីផ្សៃហើយពីព្រោះពលរដ្ឋជាសហគមន៍ជនជាតិគួយហ្នឹងគាត់រស់បានអាស្រ័យទៅនឹងការដាំដុះនឹងឯងអញ្ចឹងនៅពេលណាដែលគាត់បំផ្លាញដំណាំរបស់ជនជាតិភាគតិចគួយទាំងអស់ហ្នឹងជាហេតុធ្វើឲ្យជនជាតិទាំងអស់ហ្នឹងខ្វះស្បៀងអាចគេហៅថាក៏ឲ្យមានជីវភាពរស់នៅរបស់គាត់ហ្នឹងកាន់តែលំបាកវេទនាថែមទៀតណា VOD មិនទាន់អាចទទួលអភិបាលស្រុកជ័យសែនលោកយុសំភឿនបានឡាយទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលយ៉ាងណានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតធ្លាប់បញ្ជាឲ្យមន្ត្រីថ្នាក់ក្រោមជាតិត្រូវដោះស្រាយបញ្ហាចំនួនដីធ្លីជូនប្រជាពលរដ្ឋតាមមូលដ្ឋានដើម្បីបញ្ជាកុំឲ្យមានការតវ៉ាជាទ្រង់ទ្រាយធំពាក់ព័ន្ធនឹងរឿងដីកន្លែងណាទំនាស់វិវាទអីកន្លែងដែរដែលមានភាពមិនត្រឹមត្រូវតាមច្បាប់បញ្ជូនទៅឲ្យខេត្តបណ្ឌិតមើលភ្លាមដោះស្រាយភ្លាមដើម្បីពលុតរឿងកុំឲ្យវាទៅជារឿងធំហើយខ្ញុំសូមឲ្យអភិបាលខេត្តអភិបាលរាជធានីខេត្តក៏ដូចជាប្រធានស្ថាប័នទាំងអស់គឺត្រូវប្រើហ្នឹងប្រើវិធានការហ្នឹងឲ្យច្រើនហើយជាពិសេសអ្វីដែលពាក់ព័ន្ធនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគឺត្រូវចាត់ចែងដោយឡែកនាយកចាត់ការទូតទៅនៃអង្គការលីកាដូលោកអំសំអាតចាត់ទុកករណីនេះគឺជាការរំលោភបំពានសិទ្ធិពលរដ្ឋធ្ងន់ធ្ងរដែលអាជ្ញាធរពាក់ព័ន្ធត្រូវតែចេញមុខដោះស្រាយដើម្បីបង្ហាញពីការទទួលខុសត្រូវ
បាទខ្ញុំយល់ថាករណីនេះវាជាករណីបំពានទៅលើទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋណាបើសិនជាមានការច្រូតយកស្រូវដែលពលរដ្ឋលោកបង្កបង្កើនផលហើយដល់ពេលអាស្រ័យផលត្រូវបានភាគីម្ខាងទៀតច្រូតយកអានឹងវាស្មើនឹងការរំលោភបំពានឬក៏ប្រមូលយកផលរបស់សហគមន៍ជនជាតិដើមភាគតិចដោយខុសច្បាប់ណាបន្ថែមពីនេះមន្ត្រីសង្គមស៊ីវិលរូបនោះជំរុញឲ្យរដ្ឋាភិបាលត្រូវចុះពិនិត្យដោយផ្ទាល់ដើម្បីស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋដើម្បីជៀសវាងផលប៉ះពាល់ទៅដល់មុខមាត់រដ្ឋាភិបាលខណៈបញ្ហានេះបានអូសបន្លាយជាង10ឆ្នាំក្រោយក្រុមហ៊ុនចិនរុយហ្វេងទទួលដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលដែលមានចំនួនបន្តរហូតមកដល់ពេលបច្ចុប្បន្នបើទោះបីក្រុមហ៊ុននោះបានប្រកាសខ្សែទុនចាប់តាំងពីឆ្នាំ2019ក្តីបើតាមច្បាប់ភូមិបាលដែលរដ្ឋសភាអនុម័តឲ្យប្រើប្រាស់កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2001បានចែងអំពីកាតព្វកិច្ចរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធការផ្ដល់សិទ្ធិជនជាតិដើមភាគតិចលើសិទ្ធិប្រើប្រាស់ដីធ្លីតាមរបៀបជនជាតិដើមផងដែរមានត្រា23នៃច្បាប់បានចែងថាសហគមន៍ជនជាតិដើមភាគតិចគឺមានសិទ្ធិដាំដុះលើដីដែលខ្លួនឯងកាន់កាប់តាមក្បួនខ្នាតទំនៀមទម្លាប់នៃការប្រើប្រាស់ដីជាសម្បត្តិភាពតាមបែបវប្បធម៌និងប្រពៃណីដីជនជាតិដើមភាគតិចមិនមែនជាដីដែលបានដាំដុះជាក់ស្ដែងនោះទេប៉ុន្តែជាដីបំរុងចាំបាច់ក្នុងការដូរវេនដាំដំណាំបន្ថែមទៀតដែលគេនិយមហៅថាការធ្វើចំការវុលជុំបន្ថែមពីនេះមានត្រា28ចែងថាគ្មានអាជ្ញាធរណាមួយក្រៅពីសហគមន៍ជនជាតិដើមអាចទទួលសិទ្ធិលើអចលនវត្ថុរបស់ជនជាតិដើមភាគតិចបាននោះឡើយបន្ថែមពីនេះមានត្រា62នៃរដ្ឋធម្មនុញ្ញបានចែងថារដ្ឋយកចិត្តទុកដាក់ជួយដោះស្រាយមជ្ឈបាយផលិតការពីផលិតផលជូនប្រជាកសិករនឹងជួយរកទីផ្សារលក់ផលិតផលប៉ុន្តែករណីដែលបានកើតឡើងលើជនជាតិដើមភាគតិចគួយនៅស្រុកឆែបខេត្តព្រះវិហារអាជ្ញាធរហាក់មិនបានគោរពច្បាប់កម្ពុជានោះទេខ្ញុំបាទប៉ុលសម្បត្តិ VOD